អេចុយមើលសុនខាងគេ10នាទីដឹងខ្លួនហើយជុំអា10នាទីដឹងខ្លួនហ្នឹងមានន័យថាម៉េចហើយអត់ទាន់ដល់10នាទីទេទើបតែ8នាទីសោះហ្នឹងសុនខាងគេវាយខ្ញុំងាប់ឡើង3បាទអីហ្នឹងហើយមើលទង្វើ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងមានយ៉ាងម៉េចដំបងឡើងគឺខ្ញុំលេងឈូដូចគ្នាយើងឃើញអញ្ចឹងគឺខ្ញុំតែងតែកាក់លែនហើយសុនគេហ្នឹងក៏គេកាក់លែនដែរហើយជាធម្មតានៅពេលដែលយើងកាក់លែនហើយយើងមកអើតណេះណោះបើ enemy អីចឹងណាឃើញទ្រីនទ្រីនគេនេះគេស៊ី red បើដល់ពេលចឹងទៅខ្ញុំចូលក្លុក fan train ហ្នឹងហើយគ្នាខ្ញុំ Franco ហ្នឹងគេទៅក្លុក fan នេះហើយខ្ញុំមកវាយ fan train នេះហើយកន្លែងនេះខ្ញុំអុក skill ទៅខុសទៀតបន្ទាប់មកទៀតហ្នឹងខ្ញុំវាយ fan train ងាប់មួយដល់ពេល fan train ងាប់មួយហើយបានបន្តិចក្រោយមក minion ហ្នឹងក៏ដើរមកចិត្តដល់អញ្ចឹងហើយក៏ខ្ញុំសម្រេចចិត្តថាគឺខ្ញុំកាក់ minion បន្តទៀតហើយកន្លែងហ្នឹងសុនគេគេអត់មករករឿងខ្ញុំឯគ្នាយើងខ្ញុំអូស្គីទី2ស្គុនងរ៉ាក់នងពូស្នាថែមតែម្ដាយទៀតដាច់ខ្ទេចហើយបន្ទាប់មកទៀតហ្នឹងគឺខ្ញុំអត់ទៅវាយសុនគេទេគឺខ្ញុំមកមើល red បើបន្តទៀតឃើញ fan train គេហ្នឹងនៅសឡក់សលឹង red បើ2នាក់ខ្ញុំហ្នឹងហើយយើងឃើញចំណៃដល់មាត់ឯងយើងមិនវាយមានតែចម្លែកក៏ស្គុនងរ៉ាក់នងថែមតែម្ដាយពីរដៃចឹងទៅគេអស់ស្មៃថែមតែម្ដាយទៀត solo kill ទៅពេលហើយកន្លែងនេះនេះនេះសុនគេគេដើរមកទៅពេលគេដើរមកទៅមេកយើងក៏មកហើយ fan នេះគេក៏មកមេកគេអ៊ីឌូរ៉ាហ្នឹងក៏មកដែរហើយកន្លែងហ្នឹងយើងប៊ីងាប់របស់គេស្គុនងរ៉ាក់នងបានគេមកគីលេងងាប់អដែលហ៎ហើយកន្លែងនេះគឺខ្ញុំវាយអាសាត់កោយ៉ាងដល់ស្អាហ្មងនេះហើយគឺខ្ញុំ flicker ទៅទាត់សុនឯណោះតទៅពេលហើយទាត់គេមានដាច់ណាបាំងសមោលអត់ចិត្តទៀតគេគប់សមោលចូលទេហ៎ពេលចឹងទៅខ្ញុំសម្រេចចិត្តថាខ្ញុំដកចេញវិញអត់ទាន់ដាក់ចូលទេហើយខ្ញុំចាំ skill ស្គុនងរ៉ាក់នងពូស្នាចូលទៅដល់ឡើងដូចអាចចឹង enemy គេវាយងាប់ទៀតហើយត្រង់កន្លែងហ្នឹងហើយប្រហែលជាគេគិតថាអានេះគ្មានចេះលេងទេហើយកន្លែងនេះគឺខ្ញុំ flicker ទៅដល់ទាត់គេមួយជើងហើយខ្ញុំក៏ recall ឌឺអីចឹងណាហើយបន្ទាប់មកទៀតគឺខ្ញុំវាយ minion អីចឹងទៅ clear minion ហើយក៏លួចទេឲ្យបានបន្តិចក្រោយមកសុនគេដាក់ថា10នាទីដឹងខ្លួនហើយហើយខ្ញុំក៏ឆ្ងល់អា10នាទីហ្នឹងមានន័យថាម៉េចហើយបន្ទាប់មកទៀតហ្នឹងគឺខ្ញុំឃើញសុននៅ clear minion ណែខ្ញុំក៏ចូលទៅដល់ស្គុនងរ៉ាក់នងគេបែងភាកមកក៏គូស្នាហើយបានទាត់គេទេគេវាយយកវាយយកវាយយកហើយងាប់ដល់ពេលចឹងទៅគេ recall ឌឺយើងដល់ពេលអញ្ចឹងណាបាទខ្ញុំដឹងថាអូតាមមកទៅគេនិយាយចឹងគេចង់លុកយើងឲ្យលួចផ្ទះយើងឯងអូតាមក៏ប៉ិតហ្នឹងចឹងឯងហើយឥឡូវនេះគឺយើងដឹងខ្លួនហើយបន្ទាប់មកទៀតហ្នឹងគឺយើងដេញវាយ fan train វិញហ្នឹងហើយ slain fan train រួចហើយហើយយើងក៏លួចផ្ទះសុនព្រោះអីសុននេះចង់លួចផ្ទះយើងហើយចង់វាយកប៉េះគូតយើងទៀតអូនឯងក៏ប្រាថ្នាខ្ពស់ម៉េចហើយកន្លែងនេះខ្ញុំលួចផ្ទះគេបានហើយគេក៏បែងភាកមកថែមនឹងគប់សមោលមកទៀតមានអីទៀតគេវាយងាប់ហ្នឹងហើយហើយមុននឹងយើងទៅញ៉ាំញ៉ាំ enemy ទៀតជាសវណ្ណចង់ប្រាប់ថា event Naruto គឺគេបានត្រឡប់មកវិញហើយជាមួយនឹង skin ចាស់ក៏ដូចជា skin ថ្មី skin ថ្មីនោះគឺមាន Minato ដែលត្រូវជាប៉ាប៉ារបស់ Naruto រីឯ skin មួយទៀតគឺ Itachi ដែលត្រូវជាបងប្រុសរបស់ Sasuke នោះអីនិយាយមែនអាពីរអ្នកបងប្អូននឹងកំសត់ណាអញ្ចឹងទុកអាពីរអ្នកបងប្អូនដែលកំសត់នឹងសិនគឺជាសវណ្ណចង់ប្រាប់ឲ្យគ្នាយើងចំណេញនៅក្នុង event Naruto អញ្ចឹងបើសិនជាគ្នាយើងចង់បានត្រឹមតែមួយ skin អីទេគឺថាគ្នាយើងលេងអាក្បាច់មួយថ្ងៃម្ដងមួយថ្ងៃម្ដងអាហ្នឹងគេ discount ហ្មងហើយគ្នាយើងកុំភ្លេចណាជាមួយនឹង Vboy Shop មានតម្លៃសមរម្យក៏ដូចជាសេវាកម្មលឿនជូនគ្នាយើងយកហ្មងគ្នាយើង top up weekly pass ត្រឹមតែ3ឬក៏4ទៅបានហើយហើយគ្នាយើង claim អាពេជ្រ weekly pass ហ្នឹងមួយថ្ងៃម្ដងមួយថ្ងៃម្ដងហើយយើងយកអាពេជ្រឡូហ្នឹងយកទៅចាប់ skin event Naruto ហ្នឹងមួយថ្ងៃម្ដងទៅហើយបន្ទាប់មកទៀតហ្នឹងដល់ថ្ងៃទី3ខែ4គឺថាគេនឹង free ticket របស់ event Naruto ហើយអញ្ចឹងគ្នាយើង top up មក full ticket គេទៀតមកគឺក្បែរបានបាទហើយឃើញចំណេញអញ្ចឹងបើសិនជាគ្នាយើងចង់ top up ដល់មិនគឺគ្មានអ្វីពិបាកសំបីតាមមួយបៀគ្នាយើងគ្រាន់តែចុច link នេះជាសវណ្ណបានដាក់ឲ្យក្នុង comment របស់ហ្នឹងឬក៏ចូលទៅកាន់ជ្រុងវាពាក្យថា vboyshop.com ទៅនឹងឃើញជាមួយនឹង website Vboy Shop ហើយហើយបើសិនជាមនុស្សស្មោះទាំងអស់គ្នាអត់មានកងធនាគារអីទាំងអស់អីទាំងអស់សម្រាប់ដាក់តាម website អីទេគឺថាអាចឆាតទៅកាន់ page ក៏ Telegram Vboy Shop បានឥឡូវយើងកាច់កយើងដទៅមើលគ្នាយើងណសំដីវិញឌឺសុនដែរហ្នឹងស្បៃសិត15ទីហើយនៅអនទៀតអសុនឌឺគេអើតែគេវាយតែគេខូចហើយកន្លែងហ្នឹងសុនគេបងបាញ់ភាពមកវាយយកមកខ្ញុំវាយផ្ទះហ្គេមនេះមិនមែនសុនខ្វេះផ្ទះទេណាគឺជាសវិនខ្វេះផ្ទះហ្នឹងហើយជាតិប្រយអូហើយមនុស្សស្មោះទាំងអស់គ្នាកុំភ្លេច follow ជាសវិនមួយផងណាសង្ឃឹមថាគ្នាយើងអត់ចេះតែក្រក់ឯង បើមកធ្វើ